ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសំអើយសំខ្នាញ់ណាអាយ៉ាខានឃើញមួយរយៈពេលនេះអូនចាស់ស្មីនកូនស្រីអ្នកអកញ្ញាលេងអវត្រាមកវិញហើយដោយបញ្ចេញស្ទាយរួមមួយឈុតនេះ ឡើងផ្លែកភ្នែកមកឃើញរួមលុយពេកแฟนๆចូលខមមិនព្រាបថាចាអ្នកអកញ្ញាលេងអវត្រាគឺជាអ្នកចំនួនវ័យក្មេងម្នាក់ដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនទូទៅមិនតិចអ្នកទេនាពេលបច្ចុប្បន្ននេះហើយលោកក៏កំពុងជោគជ័យខ្លាំងផងដែរក្នុងមុខចំនួនជាច្រើនរបស់ខ្លួន ចាស់ងាកមកជីវិតឯកជនផ្ទាល់ខ្លួនរបស់អ្នកអកញ្ញាម្នាក់នេះវិញក៏មិនណយប៉ុន្មានដែរក្នុងនោះបើទោះជារវល់ក្នុងការងារខ្លាំងប៉ុណ្ណាក៏ដោយក៏លោកនិងភរិយាមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនប្រុសស្រីទាំងបីរបស់ខ្លួនមើលទៅពោពេញដោយក្តីសុខខ្លាំងណាស់ ចាក់ក្នុងចំណោមកូនកូនទាំងបីរបស់អ្នកអុកញ៉ាលេងអវត្រាមហាជនមានការចាប់អារម្មណ៍ខ្លាំងទៅលើអូនចាស់ស្មីនជាងគេដោយកន្លងទៅចាស់ស្មីនតែងតែធ្វើឲ្យពុកម៉ែបងប្អូនដែលប្រើប្រាស់នៅក្នុងបណ្ដាញសង្គមមានការពេញចិត្តតាមរយៈការធ្វើកាយវិការតាមបទចម្រៀងនិងថតលេងកំសាន្តជាហូហែ ក្នុងវេសបុករបស់ខ្លួនអមជាមួយទឹកមុខលេងពាកសម្ដីមើលហើយពិតជាគួរឲ្យក្រឹតណាស់មិនតាន់អស់ទេស្រាប់តែម្សិលមិញនេះនាថ្ងៃទី 19 ខែកុម្ភៈឆ្នាំ2022អូនចាស់ស្មីនបញ្ចេញស្ទាយរួមមួយឈុតទៀតហើយមើលទៅសំខ្លាំងណាស់ ដល់ថ្នាក់គ្រប់គ្នាទុកចិត្តលែងជាប់ក៏បានចូលខមមិនព្រាបថាលយណាស់កូនស្រីពិតជាមានដងណាស់ក្មួយឆ្លាតណាស់ក្មួយស្រីហើយស្អាតទៀតរំបានល្អណាស់កូនស្រីគួរឲ្យស្រឡាញ់ណាស់រំស្អាតពិតជាមានដងខ្លាំងណាស់ក្មួយគួរឲ្យស្រឡាញ់ណាស់នាងតូច កូនណាគេមើលដូចកូរ៉េម្លេះឪអត់ចេះរាំទេកាត់តាម៉ែលុយម្លេះពូកែរាំណាស់ក្មួយហើយឡើងឈូតខោគេឡើងលុយរាំលុយម្លេះនឹងនៅមានការលើកឡើងរាប់រយទៀតដែលមិនអាចលើកយកមករៀបរាប់អស់ចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា